តភ្ជាប់រវាងស្រុកព្រៃនប់ទៅក្រុងព្រះសីហនុនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅស្អែកនេះផ្លូវតភ្ជាប់រវាងស្រុកព្រៃនប់ទៅក្រុងព្រះសីហនុមានប្រវែងសរុបជាង43គីឡូម៉ែត្រត្រូវបានស្ថាបនានិងកែលម្អឡើងវិញរួចរាល់ជាស្ថាពរហើយក្រោមកញ្ចប់ថវិកាជាតិប្រមាណ76លានដុល្លារអាមេរិកផ្លូវដែលដើរតួនាទីយ៉ាងសំខាន់ដល់ការដឹកជញ្ជូនការធ្វើដំណើរនិងបម្រើវិស័យទេសចរណ៍ផងនោះនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2022ស្អែកនេះផ្លូវនេះជាចំណងដៃថ្មីរបស់រដ្ឋាភិបាលកម្ពុជាដល់ពលរដ្ឋខេត្តព្រះសីហនុមាន2ខ្សែតភ្ជាប់គ្នាមួយខ្សែមានឈ្មោះថាផ្លូវលេខ 146B ឬហៅថាវិថីសុវត្ថិភាពសម្ដេចព្រះសង្ឃរាជទេពវង្សចាប់ពីចំណុចបំបែកផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រលេខ 176+165 ស្ថិតនៅភូមិវាលធំឃុំវាលរេងស្រុកព្រៃនប់ទៅរង្វង់មូលស្ទឹងហៅស្ថិតនៅភូមិ1ឃុំអូត្រេសស្រុកស្ទឹងហៅមួយខ្សែទៀតមានឈ្មោះថាផ្លូវជាតិលេខ148ឬហៅថាតរវិថីសម្ដេចតេជោហ៊ុនសែនបន្តពីរង្វង់មូលស្ទឹងហៅដល់ចំណុចប្រសព្វផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រលេខ 225+550 កំពង់ផែស្វយ័តក្រុងព្រះសីហនុផ្លូវទាំងពីរខ្សែនេះត្រូវបានស្ថាបនាឡើងវិញទៅតាមលក្ខណៈបច្ចេកទេសនិងបែងចែកជាពីរប្រភេទគឺទី1កំណាត់ផ្លូវវែងជាង721គីឡូម៉ែត្រត្រូវបានស្ថាបនាដោយក្រាបេតុងកៅស៊ូ AC កម្ពស់9សង់ទីម៉ែត្រមានទទឹងតួផ្លូវចំនួន11ម៉ែត្រនិងទី2កំណាត់ផ្លូវប្រវែង22គីឡូម៉ែត្រត្រូវបានស្ថាបនាដោយក្រាបេតុងសរសៃដែកកម្ពស់26សង់ទីម៉ែត្រទទឹងតួផ្លូវ11ម៉ែត្ររួមទាំងការសាងសង់សំណង់ផ្សេងផ្សេងដូចជាសាងសង់ស្ពានថ្មីមួយកន្លែងពង្រីកស្ពានចាស់17កន្លែងនិងដាក់លូគ្រប់ប្រភេទចំនួន161កន្លែងគម្រោងស្ថាបនាផ្លូវទាំងពីរនេះបានបើកការដ្ឋានសាងសង់កំឡុងខែមេសាឆ្នាំ2020និងបញ្ចប់ជាស្ថាពរនៅក្នុងអំឡុងខែសីហាឆ្នាំ2022ដែលប្រើប្រាស់រយៈពេលសាងសង់ចំនួន28ខែនិងសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ជាតិចិនដែលហៅកាត់ថា CRBC និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមការងារបច្ចេកទេសនៃក្រសួងសាធារណការនិងដឹកជញ្ជូន